បាទសួស្តីនេះគឺជាវីដេអូមួយទៀតពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនសាបកូនកាត់ជូគីប្រភេទនេះបាទនេះគឺជារបៀបដែលយើងចូលទៅបិទបើកកបិតបាទបិទបើកកត្រៃកាត់ហ្នឹងណាបាទអ្នកខ្លះក៏ហៅកបិតអ្នកខ្លះហៅត្រៃចឹងដែររបៀបដែលយើងចូលទៅគឺយើងចូលទៅប្រអប់អសអមមកជាប់ហើយឲ្យចុចលេខ2ហើយបន្ទាប់មកចុច select 1យើងចូលទៅ K ចូលទៅ K បន្ទាប់មកយើងចូលទៅរក K 164បាទ K 164កន្លែងដែលយើងបិទបើកកបិតនេះបាទហើយនៅកន្លែងនេះមាន on មាន off អញ្ចឹងណាដូចជាម៉ាស៊ីនសាបផ្សេងដែរកន្លែងហ្នឹងឯណាហើយកន្លែង so on នេះគឺមានន័យថាវាបិទកបិតឯណាកន្លែង on ហើយ off មានន័យថាបើកកបិតពេលយើងចុច so off ឲ្យចេញ so off គឺយើងអាចបើកកត្រៃកាត់នឹងធម្មតាអញ្ចឹងណាហើយបើចេញ so on គឺអត់អត់បិទកត្រៃបាទបិទកត្រៃបើយើងយក so off វិញហើយយើងចុចកន្លែងព្រួញបាញ់ចុះក្នុង2ដងមកដើម្បីធ្វើការ save វាណាបាទនឹងហើយនឹងក៏ជាកន្លែងដែលយើងរបៀបដែលយើងបិទបើកកបិតកត្រៃកាត់ហ្នឹងណាបាទនឹងហើយវីដេអូហ្នឹងគឺដូចជាមានតែប៉ុណ្្នឹងទេកន្លែងដែលយើងបិទបើកកត្រៃបាទនឹងហើយអរគុណច្រើនមានវីដេអូល្អៗទៀតបាទអរគុណ